ដួងតារាគុណខ្មែរដ៏មានគេឈ្មោះពីររូបគឺសែនរ៉ាដេតនិងម្ចាស់ខ្សែក្រវ៉ាត់មាសអេលីតចម្រើនបានផ្ទេរទៅកាន់ក្លឹបថ្មីមួយដែលចំណុះឲ្យស្ថាប័នកងកម្លាំងដែលគេជឿជាក់ថាកំពុងត្រៀមជើងដ៏រឹងមាំអង្រួនពិភពសង្វៀនគុណខ្មែរគឺក្លឹបនាយកដ្ឋានអង្គរៈក្លឹបនាយកដ្ឋានអង្គរៈបានចាប់បដិសិទ្ធិនៅក្នុងដំណាក់កាលកំពុងរៀបចំទាំងហេដ្ឋារចនាសម្ព័ន្ធនិងទីតាំងនៅក្នុងបរិវេណព្រះបរមរាជវាំងតែម្ដងមិនមែនតែអេលីតចម្រើននិងសែនរ៉ាដេតប៉ុណ្ណោះទេដែលទៅចូលរួមសូម្បីគ្រូបង្វឹកសូនអេលីតក៏ត្រូវបានតែងតាំងជាគ្រូបង្វឹកនិងជាអ្នកគ្រប់គ្រងហើយលោកក៏កំពុងផ្ទេរយកកីឡាករវ័យក្មេងមួយចំនួនបន្ថែមទៀតពីក្លឹបប៉ែនកាក់គុណខ្មែរទៅកាន់ក្លឹបថ្មីមួយនេះផងដែរជាបុគ្គលដែលតែងទទួលការគោរពជាគ្រូបង្វឹកពោពេញដោយឆន្ទៈអភិវឌ្ឍគុណខ្មែរលោកស៊ុនអេលីតជឿជាក់ថាក្លឹបនាយកដ្ឋានអង្គរៈនឹងក្លាយជាក្លឹបដ៏មានសក្តានុពលថ្មីមួយទៀតក្នុងការពង្រឹងធនធានគុណខ្មែរ4 ឆ្នាំមុនក្លឹបនាយកដ្ឋានអង្គរៈធ្លាប់មានឈ្មោះភាសាដោយក៏បានបាត់ទៅវិញហើយឯកឧត្តមអគ្គយមលៀងគាត់ឡើងមកកាន់នៅនាយកដ្ឋានអង្គរៈគាត់បានណែនាំឲ្យបើក្លឹបនេះឡើងវិញហើយស្ថិតនៅក្រោមការផ្គត់ផ្គង់គឺនៅក្រោមរបស់អាយដាមយមលៀងដែលផ្គត់ផ្គង់ដល់រងទាំងអស់ទាំងការហូបចុកស្នាក់នៅសម្ភារៈរបស់កីឡាករបង្ហាត់ហើយពេលដែលបង្កើតមកនេះក៏បង្កើតក្លឹបចាស់ខាងឡើងមកវិញក៏ខ្ញុំបាទសនអេលីតបានកាត់កីឡាករដែលជាកីឡាករពីមុននៅក្លឹបរបស់ប៉ែនកាហ្នឹងមកក្លឹបនាយកដ្ឋានអង្គរៈដែលអ្នកមានគេឈ្មោះ55 6នាក់ហើយពេលដែលក្លឹបនេះធ្វើរួចរាល់ហើយនឹងទទួលយកសិស្សថ្មីទទួលចាប់បើទទួលសិស្សថ្មីបន្ថែមទៀតបើតាមលោកស៊ុនអេលីតថាក្លឹបថ្មីមួយនេះរៀបចំឡើងនៅក្នុងទស្សនវិស័យរួមចំណែកអភិវឌ្ឍគុណខ្មែរនិងក៏ដើម្បីយកជំនាញគុណខ្មែរបំពាក់បំពន់បន្ថែមដល់កងកម្លាំងអង្គរៈនៅក្នុងស្ថាប័នដើម្បីបង្កើនគុណភាពសម្រាប់បេសកកម្មការពារអិសរាជជនថែមទៀតក្លឹបនាយកដ្ឋានអង្គរៈធ្លាប់មានប្រវត្តិប្រឡូកក្នុងពិភពសង្វៀនគុណខ្មែរដែលកាលពីទសវត្សរ៍កន្លងទៅមុនបាត់សកម្មភាពរយៈពេល9 ឆ្នាំចុងក្រោយនេះហើយនេះគឺជាការរស់រានឡើងវិញដ៏គួរឲ្យចាប់អារម្មណ៍របស់ក្លឹបចំណុះអង្គភាពកងកម្លាំងដ៏ធំមួយនេះក្រោមការជំរុញនិងគាំទ្រយ៉ាងពេញទំហឹងទាំងសម្ភារៈថវិកានិងការស្នាក់នៅហូបចុកពីឯកឧត្តមសេនីយ៍ឯកយឹមលៀង